ស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប្រាក់ធីតាមន្ត្រីសហជីព8រូបបន្តជាប់ឃុំនៅពេលដែលមានការតវ៉ាពីកម្មករបុគ្គលិកប្រេងសាំងកាល់តិចផ្ទុះការតវ៉ាជាថ្មីនិងត្រៀមប្តឹងទៅកាន់ក្រសួងនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលរដ្ឋមន្ត្រីក្រសួងអប់រំប្រមូលយោបល់ពីនាយកសាលាអំពីកំណែទម្រង់ក្នុងវិស័យអប់រំសមាគមខ្មែរកម្ពុជាក្រោមនិងប្រារព្ធខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនៅថ្ងៃទី4មិថុនារីឯព័ត៌មានអន្តរជាតិអាជ្ញាធរចិនបង្ហាញខ្លួនក្រុមអត្តឃាតចំនួន5នាក់នៅក្នុងតំបន់ស៊ីនជៀងដំណើរទស្សនកិច្ចសាសនានិងការទូតរបស់សម្ដេចសង្ឃប៉ាបហ្វ្រង់ស័រនៅដើមបូព៌ា RFIក្រុមកម្មកររាប់រយនាក់នៅក្នុងខេត្តតាកែវបានតវ៉ានៅខាងមុខស្នងការប៉ូលីសខេត្តតាកែវដើម្បីទាមទារឲ្យអាជ្ញាធរដោះលែងសកម្មជនសហជីពដែលបានចាប់ខ្លួនកាលពីថ្ងៃសុក្រមន្ត្រីអង្គការឃ្លាំមើលនានាផ្នែកការងារថ្លែងថាការចាប់ខ្លួនមេដឹកនាំសហជីពគឺជាការរំលោភទៅលើសិទ្ធិបំពេញការងាររបស់អង្គការវិជ្ជាជីវៈក្នុងការជួយដោះស្រាយទុក្ខលំបាករបស់កម្មករក៏ប៉ុន្តែអាជ្ញាធរថ្លែងថានោះគឺជាការអនុវត្តច្បាប់ក្រោមបញ្ជារបស់ព្រះរាជអាជ្ញាតុលាការខេត្តញឹមសុផលជូនព័ត៌មានលម្អិតមន្ត្រីសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីកដូចំនួន8នាក់ដែលត្រូវបានចោទថាបានដឹកនាំកម្មករកម្មការិនីធ្វើបាតុកម្មកោតកម្មនៅរោងចក្រ JSD នៅមិនទាន់មានការដោះលែងនៅឡើយទេមកទល់នឹងល្ងាចថ្ងៃសៅរ៍បន្ទាប់ពីពួកគេត្រូវបានចាប់ខ្លួនដោយប៉ូលីសនិងកងរាជអាវុធហត្ថកាលពីរសៀលថ្ងៃទី23ឧសភាលោកមឿងតុលាប្រធានកម្មវិធីការងារមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ដែលបានឃ្លាំមើលការចាប់ខ្លួនសកម្មជនសហជីពទាំងនោះថ្លែងថាកម្មករប្រមាណជា500នាក់កាលពីរសៀលថ្ងៃសៅរ៍បានប្រមូលផ្ដុំគ្នានៅខាងមុខស្នងការប៉ូលីសនិងតុលាការខេត្តដែលស្ថិតនៅកន្លែងតែមួយដើម្បីទាមទារឲ្យមានការដោះលែងមន្ត្រីសហជីពដែលបានចាប់ខ្លួនលោកថាអាជ្ញាធរបានរំលោភទៅលើសិទ្ធិសហជីពនៅពេលដែលពួកគេបានបំពេញការងារស្របតាមច្បាប់ក្នុងការធ្វើសកម្មភាពជួយទៅដល់សមាជិករបស់ពួកគេដែលជួបប្រទះបញ្ហារំលោភសិទ្ធិផ្សេងៗមន្ត្រីឃ្លាំមើលកម្មវិធីការងាររូបនេះសម្ដែងការសោកស្ដាយចំពោះការចាប់ខ្លួនអ្នកសហជីពផងដែរក៏ប៉ុន្តែលោកអុកសំណាងស្នងការប៉ូលីសខេត្តតាកែវបានថ្លែងថាក្នុងនាមជាមន្ត្រីនគរបាលយុតិធធលោកត្រឹមតែអនុវត្តទៅតាមបញ្ជារបស់ព្រះរាជអាជ្ញាតែប៉ុណ្ណោះជាមួយគ្នានេះលោកអាត់ធុនប្រធានសហជីពស៊ីខាឌូដែលបានចុះទៅអន្តរាគមន៍ដល់ខេត្តតាកែវដែរនោះបានថ្លែងថាលោកតំណាងឲ្យកម្មករនៅរោងចក្រ JSD ត្រូវជួបប្រជុំគ្នាជាមួយនឹងតំណាងរោងចក្រនិងក្រុមហ៊ុនបញ្ជាទិញផលិតផលពីរោងចក្រនេះដ៏ធំឈ្មោះ Inditex នៅពេលល្ងាចថ្ងៃសៅរ៍ឯទីក្រុងភ្នំពេញដើម្បីស្វែងរកដំណោះស្រាយពោលគឺលោកស្នើឲ្យក្រុមហ៊ុនដកពាក្យបណ្ដឹងជាស្ថាពរប្រឆាំងអ្នកសហជីពសូមបញ្ជាក់ថាកម្មករកាត់ដេរនៅរោងចក្រ JSD នៅក្នុងខេត្តតាកែវបានធ្វើកោតកម្មអស់រយៈពេលប្រមាណជា1ខែមកហើយដើម្បីទាមទារលក្ខខណ្ឌការងារសមរម្យមួយចំនួនក៏ប៉ុន្តែការតវ៉ានោះមិនត្រូវបានដោះស្រាយឡើយកាលពីសប្តាហ៍មុនក្រុមកម្មករបានស្នើសុំអន្តរាគមន៍ពីសហជីពស៊ីខាឌូដើម្បីជួយដល់ពួកគេក្នុងការទាមទារតាមផ្លូវច្បាប់ក៏ប៉ុន្តែមន្ត្រីសហជីពស៊ីខាឌូចំនួន8នាក់ត្រូវបានចាប់ខ្លួនកណ្ដាលផ្លូវខណៈដែលពួកគេបានវិលត្រឡប់មកភ្នំពេញវិញកាលពីរសៀលថ្ងៃសុក្រហើយបញ្ជូនទៅឃុំខ្លួននៅស្នងការប៉ូលីសខេត្តបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាល់តិចប្រមាណជា100នាក់មិនបានចូលធ្វើការនៅឡើយទេដោយពួកគេបានបន្តការតវ៉ាជាថ្មីតាំងតែពីថ្ងៃសុក្រនិងបន្តរហូតមកដល់ថ្ងៃសៅរ៍នេះការតវ៉ាដោយសារតែភាគីក្រុមហ៊ុនបានតម្រូវឲ្យពួកគេចុះកិច្ចសន្យាការងារជាថ្មីដែលមានលក្ខណៈបំបិទសិទ្ធិសេរីភាពការងារតែយ៉ាងណាក៏ដោយបុគ្គលិកទាំងជាង100នាក់នឹងចូលធ្វើការងារឡើងវិញចាប់ពីថ្ងៃអាទិត្យស្អែកនេះតែក៏ត្រៀមដាក់ពាក្យបណ្ដឹងទៅកាន់ក្រសួងការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលថែមទៀតដើម្បីបង្ខំឲ្យភាគីក្រុមហ៊ុនគោរពតាមកិច្ចព្រមព្រៀងកន្លងមកសូមស្ដាប់វ៉ាសំណប់យ៉ាងហោចណាស់មានបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាល់តិចចំនួន100នាក់ដែរមកពី6សាខាក្នុងចំណោម18សាខានៅទូទាំងរាជធានីភ្នំពេញនៅមិនទាន់ចូលធ្វើការងារនៅឡើយទេនិងបានបន្តការតវ៉ារហូតមកដល់ថ្ងៃសៅរ៍នេះក្រោយពីពួកគេបានចោទប្រកាន់ភាគីក្រុមហ៊ុនថាបានរំលោភលើលក្ខខណ្ឌការងារនិងកិច្ចព្រមព្រៀងបញ្ចប់ជម្លោះកាលពីថ្ងៃទី21ឧសភាជាកិច្ចព្រមព្រៀងដែលភាគីក្រុមហ៊ុនបានសម្រេចបន្ថែមប្រាក់ចំនួន$20ទៅលើប្រាក់ខែគោលរបស់បុគ្គលិកគ្រប់ផ្នែកទាំងអស់តាមកិច្ចព្រមព្រៀងនោះក្រុមបុគ្គលិកអនាម័យនឹងទទួលបាន$120ក្រុមចាក់សាំង$130ក្រុមដូរប្រេង$120
បេឡានិងអ្នកឆុងកាហ្វេចំនួន$150ក៏ប៉ុន្តែនៅពេលបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាតិចបានយល់ព្រមចូលធ្វើការងារវិញនៅថ្ងៃទី22ឧសភានោះបែរជាត្រូវភាគីក្រុមហ៊ុនតម្រូវឲ្យពួកគេចុះកិច្ចសន្យាការងារថ្មីកិច្ចសន្យាការងារថ្មីដែលហាមមិនឲ្យបុគ្គលិកក្រុមហ៊ុនចូលរួមធ្វើបាតុកម្មនាពេលអនាគតនិងថាភាគីក្រុមហ៊ុនត្រូវការរយៈពេល2ខែទៀតដើម្បីសិក្សាពីបញ្ហាប្រាក់ខែដែលត្រូវដំឡើងឲ្យបុគ្គលិកគ្រប់ផ្នែកទាំងអស់លោកសូមូរ៉ាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ក្រោយពីបានជួបប្រជុំជាមួយបុគ្គលិកអ្នកតវ៉ាកាលពីព្រឹកថ្ងៃសៅរ៍នេះថាបុគ្គលិកឈប់តវ៉ារឿងប្រាក់ខែហើយតែការតវ៉ានេះដោយសារតែភាគីក្រុមហ៊ុនបានចេញកិច្ចសន្យាការងារថ្មីដែលមានលក្ខណៈរដ្ឋបတ်លើបុគ្គលិកតែយ៉ាងណាក៏ដោយលោកសមូរ៉ាបានបញ្ជាក់ថាក្រោយពីបានជួបប្រជុំនៅថ្ងៃសៅរ៍នេះបុគ្គលិកក្រុមហ៊ុនប្រេងសាំងកាតិចទាំងជាង100នាក់នេះនឹងចូលធ្វើការងារឡើងវិញចាប់ពីថ្ងៃអាទិត្យទី25ខែឧសភានេះតទៅប៉ុន្តែជាមួយគ្នានេះសហជីពរបស់លោកនឹងក្លាយទៅជាតំណាងឲ្យបុគ្គលិកទាំងអស់ដើម្បីសរសេរពាក្យបណ្ដឹងដាក់ទៅកាន់ក្រសួងការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលដើម្បីចាប់បង្ខំឲ្យភាគីក្រុមហ៊ុនអនុវត្តលក្ខខណ្ឌការងារនៅក្នុងប្រទេសកម្ពុជាពិសេសគឺគោរពទៅតាមកិច្ចព្រមព្រៀងបញ្ចប់ជម្លោះកាលពីថ្ងៃទី21ឧសភាកន្លងទៅនេះលោកហងជួនណារងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានជួបនាយកនិងនាយិកាវិទ្យាល័យនៅក្នុងទីក្រុងភ្នំពេញជាង20នាក់នៅព្រឹកនេះដើម្បីស្ដាប់អនុសាសន៍ស្ដីពីថ្នាក់ដឹកនាំសាលាទាំងនេះអំពីកំណែទម្រង់ជាច្រើនចំណុចដែលក្រសួងអប់រំយុវជននិងកីឡាគ្រោងធ្វើនៅអាណត្តិទី5នេះក្នុងចំណោមចំណុចទាំងនោះមានការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងពេលខាងមុខការធ្វើឲ្យប្រាក់បំណាច់សម្រាប់បុគ្គលិកសិក្សាខ្ពស់ជាងប្រាក់បំណាច់របស់មន្ត្រីរាជការផ្សេងៗទៀតការកែលម្អគុណភាពអប់រំនិងការបង្កើនកញ្ចប់ថវិកាសម្រាប់សាលារៀនជាដើមប៉ុន្តែមន្ត្រីដែលមានឱកាសបានជួបនិយាយជាមួយនឹងរដ្ឋមន្ត្រីដោយផ្ទាល់ក្រៅផ្លូវការក្រោមការសម្របសម្រួលរបស់សាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញនោះបញ្ចេញយោបល់តិចតួចប៉ុណ្ណោះអំពីកំណែទម្រង់ក្នុងប្រព័ន្ធអប់រំនេះឯមៀកជូនព័ត៌មានអ្នកដឹកនាំវិទ្យាល័យនានានៅទីក្រុងភ្នំពេញជាង20នាក់ក្នុងនោះមាននាយកវិទ្យាល័យជាស៊ីមសាមគ្គីនាយករងវិទ្យាល័យស៊ីសវ័តនាយកវិទ្យាល័យឥន្ទ្រទេវីនិងនាយកវិទ្យាល័យជាស៊ីមបឹងកេងកងជាដើមបានស្ថិតនៅក្នុងបន្ទប់ប្រជុំជាន់ទី1នៃសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញរួចជាស្រេចដើម្បីរងចាំការមកដល់របស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានាព្រឹកថ្ងៃសៅរ៍ទី24ខែឧសភាពេលមកដល់ភ្លាមលោកហងជួនណារុនថ្លែងយ៉ាងដូចនេះថាសម្រាប់នីតិកាលទី5នៃរដ្ឋសភានេះក្រសួងយើងក្រសួងអប់រំយុវជននិងកីឡាហ្នឹងគឺមានកំណែទម្រង់មួយចំនួនហើយកំណែទម្រង់សំខាន់ហ្នឹងដែលចំពោះមុខហ្នឹងគឺការប្រឡងជំនុំសិក្សាទុតិយភូមិចង់ដឹងពីមតិពីគ្រូអ្នកគ្រូដែរថាតើពេលប្រឡងនេះមជ្ឈមសិក្សាទុតិយភូមិបាក់ឌុបថ្ងៃមុខហ្នឹងមានយោបល់យ៉ាងណាដែរសួងចង់នឹងបង្កើនប្រាក់បឋមហ្នឹងមួយយ៉ាងពីរយ៉ាងតិចបាទប៉ុន្តែចង់ធ្វើម៉េចដើម្បីកុំឲ្យមានការបែកវិញ្ញាសាកុំឲ្យការធ្វើម៉េចឲ្យការប្រឡងហ្នឹងវាឆ្លុះបញ្ចាំងនៅចំណេះដឹងរបស់សិស្សអញ្ចឹងបើសិនជាឥឡូវនេះសិស្សខ្លះអត់សូវចូលរៀនដោយសារតែពេលខ្លះគាត់ការប្រឡងវាមានធូររលុងអញ្ចឹងទៅសិស្សអត់សូវខំរៀនមិនសូវចូលរៀនជាបញ្ហាអញ្ចឹងបើសិនជាយើងរឹតប្រឡងថាលើកទឹកចិត្តទាំងសិស្សទាំងម្ដាយពុកនឹងឲ្យសិស្សនឹងជំរុញឲ្យសិស្សរៀនបាទនេះគ្រាន់តែជាវិធានការមួយចំនួនទេចង់ដឹងថាពីលោកគ្រូដែរតើវិធានការនឹងមិនដែររដ្ឋមន្ត្រីក្រសួងអប់រំរូបនេះបានរៀបរាប់អំពីកម្មវិធីកំណែទម្រង់ចំនួន6ផ្សេងទៀតឲ្យអ្នកចូលរួមក្នុងជំនួបក្រៅផ្លូវការនោះស្ដាប់កម្មវិធីកំណែទម្រង់ទាំងនោះរួមមានទី1ការបង្កើនប្រាក់បៀវត្សជាបន្តបន្ទាប់និងការពិនិត្យឡើងវិញប្រាក់បំណាច់ផ្សេងៗសម្រាប់បុគ្គលិកសិក្សាទាំងអស់ធ្វើយ៉ាងណាឲ្យពួកគេទទួលបានខ្ពស់ជាងមន្ត្រីរាជការផ្សេងៗទៀតក្នុងគោលបំណងទាក់ទាញនិស្សិតពូកែឲ្យធ្វើជាគ្រូបង្រៀនទី2ការបង្កើនថវិកាសម្រាប់ទ្រទ្រង់សកម្មភាពសាលារៀនទី3ការពង្រឹងគុណភាពអប់រំតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានដោយការបង្កើតមជ្ឈមណ្ឌលធនធានព័ត៌មានវិទ្យាឲ្យបានជាង330កន្លែងក្នុងខេត្តក្រុងចំនួន17ផ្សេងគ្នាដើម្បីជំរុញការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានឲ្យបានកាន់តែច្រើនទី4
ការកែតម្រង់ឧត្តមសិក្សាទី5ការលើកកម្ពស់វិស័យកីឡានិងទី6ការបង្កើនការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈតាមរយៈការកែលម្អកម្មវិធីសិក្សាដើម្បីបញ្ចូលបំណិនជីវិតផ្នែកបច្ចេកទេសឲ្យបានកាន់តែច្រើនជាពិសេសនៅកម្រិតមធ្យមសិក្សាបឋមភូមិនិងទុតិយភូមិក្នុងចំណោមអ្នកចូលរួមទាំងជាង20នាក់នោះមានតែមន្ត្រីអប់រំ4នាក់ប៉ុណ្ណោះដែលបានក្រោកឈរបញ្ចេញយោបល់ក្នុងឱកាសជួបដោយផ្ទាល់ជាមួយរដ្ឋមន្ត្រីរបស់ខ្លួនគួរឲ្យកត់សម្គាល់មន្ត្រីក្រោមអាវ៉ាតហាក់ដូចជារុញរាពេលរដ្ឋមន្ត្រីចង់ស្ដាប់លោកហងជួនណារ៉ុនថ្លែងបញ្ចប់ជំនួបនោះថាលោកនឹងបើកសិក្ខាសាលាមួយដើម្បីប្រមូលអនុសាសន៍ពីបុគ្គលិកសិក្សាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានសរសេរលិខិតមួយច្បាប់ជូនលោកស្រីប៊ុនរ៉ានីប្រធានកាកបាទក្រហមកម្ពុជាដើម្បីស្នើសុំផ្តល់ជំនួយមនុស្សធម៌ដល់ប្រជាពលរដ្ឋប្រមាណជា400គ្រួសារដែលរងគ្រោះដោយសារការបណ្តេញចេញពីដីធ្លីផ្ទះសម្បែងនៅឃុំខ្សឹមស្រុកស្នួលខេត្តក្រចេះក្នុងលិខិតចុះថ្ងៃទី23ឧសភាលោកសំរងស៊ីលើកឡើងថាប្រជាពលរដ្ឋរងគ្រោះទាំងជាង400គ្រួសារដោយក្នុងនោះមានទាំងស្ត្រីនិងកុមារផងមានការលំបាកទាំងក្នុងការស្នាក់នៅនិងការហូបចុកក្នុងរយៈពេលនៃការស្នាក់នៅធ្វើការតវ៉ានៅរាជធានីភ្នំពេញក្រមប្រជាពលរដ្ឋកំពុងតែស្នាក់នៅវត្តសាមគ្គីរាំងសីក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងករណីដែលពួកគាត់ត្រូវបានអាជ្ញាធរបញ្ជូនត្រឡប់ទៅខេត្តក្រចេះវិញលោកសំរងស៊ីស្នើសុំដល់កាកបាទក្រហមកម្ពុជាជួយផ្ដល់សម្ភារៈសម្រាប់ធ្វើជាជំរកដូចជាតង់មុងភួយកន្ទេលព្រមទាំងម្ហូបអាហារសម្រាប់ពួកគាត់រស់នៅជាបណ្ដោះអាសន្នទម្រាំតែករណីទំនាស់ដីធ្លីរបស់ពួកគាត់ត្រូវបានដោះស្រាយរួចរាល់ជាស្ថាពរនោះអង្គការសមាគមខ្មែរកម្ពុជាក្រោមចំនួន12បានជួបប្រជុំគ្នានៅថ្ងៃសៅរ៍នេះដើម្បីត្រៀមរៀបចំប្រារព្ធខួបលើកទី65នៃការបាត់បង់ទឹកដីកម្ពុជាក្រោមថ្ងៃទី4មិថុនាឆ្នាំ1949 4មិថុនាឆ្នាំ2014ការប្រារព្ធខួបនៃការបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមបានធ្វើឡើងខណៈដែលសមាគមខ្មែរកម្ពុជាក្រោមមួយដែលដឹកនាំដោយលោកកឹមវ៉ាន់ឆេងមិនបានចូលរួមនោះទេមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តលើកកញ្ចប់ថវិកាឧបត្ថម្ភធនចំនួន$15.5 លានដល់ភាគីអន្តរជាតិនៃសាលាក្តីខ្មែរក្រហមថវិកានេះត្រូវបានចាត់ទុកជាថវិកាបម្រុងដែលនឹងបន្ថែមទៅលើថវិកាភាគីអន្តរជាតិរយៈពេលពេញមួយឆ្នាំ2014ផ្ទុយទៅវិញភាគីជាតិនៃសាលាក្តីនៅតែបន្តខ្វះសាច់ប្រាក់ដដែលដោយនៅឆ្នាំ2014នេះភាគីជាតិនៅខ្វះសាច់ប្រាក់ជាង$2 លានទៀតនៅថ្ងៃអាទិត្យស្អែកនេះក្រុមអ្នកជិះកង់ជាង200នាក់របស់ក្លឹបអ្នកជិះកង់ដើម្បីសហគមន៍នឹងជិះកង់ជុំវិញក្រុងសៀមរាបដើម្បីរៃអង្គាសប្រាក់យកទៅជួយឧបត្ថម្ភដល់មន្ទីរពេទ្យគន្ធបុប្ផាដែលកំពុងតែដង្ហើយរកជំនួយជាបន្ទាន់លោកកឹមប៊ុនឋានប្រធានក្រុមជិះកង់នៅថ្ងៃស្អែកនេះបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅរុស្ស៊ីនេះថាមកទល់នឹងពេលនេះក្រុមរបស់លោកទទួលបានថវិកាជាង$2,000ហើយការជិះកង់នឹងចាប់ផ្ដើមនៅម៉ោង 8 ព្រឹកស្អែកនេះជាមួយគ្នានេះដែរកាកបាទក្រហមកម្ពុជាសាខាខេត្តសៀមរាបក៏បានផ្ដល់ថវិកាចំនួន$15,000ដល់មន្ទីរពេទ្យគន្ធបុប្ផាខេត្តសៀមរាបកាលពីថ្ងៃទី23ឧសភាម្សិលមិញនេះដែរយើងផ្ដើមព័ត៌មានអន្តរជាតិដោយបន្តនិយាយអំពីវិបត្តិនយោបាយនៅក្នុងប្រទេសថៃនៅថ្ងៃសៅរ៍នេះអ្នកនាំពាក្យកងទ័ពថៃលោកវីរៈសេនីយ៍ឯកវិនថៃស៊ូវ៉ារីបានប្រាប់ក្រុមអ្នកសារព័ត៌មានថាមេដឹកនាំនៅក្នុងជួររដ្ឋាភិបាលដែលត្រូវបានដកហូតអំណាចនិងអ្នកនយោបាយសំខាន់ជាច្រើនរូបទៀតត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នដោយក្រមយោធាការឃុំខ្លួននេះអាចនឹងមានរយៈពេលដល់មួយសប្តាហ៍ដោយអាស្រ័យថាតើពួកគេជាប់ពាក់ព័ន្ធទៅនឹងវិបត្តិនយោបាយនៅក្នុងប្រទេសថៃកម្រិតណាយើងនឹងវិលមកលម្អិតអំពីព័ត៌មាននេះជាបន្តទៀតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះដែលយើងនឹងមានបទអន្តរាគមន៍ពីគុជគុនធីរ៉ានៅប្រទេសចិននៅពីថ្ងៃក្រោយភេរវកម្មនៅក្នុងទីក្រុងអ៊ូរ៉ាំឈីខេត្តស៊ីនជៀងអាជ្ញាធរចិនបានបញ្ចេញអត្តសញ្ញាណរបស់ក្រុមអត្តឃាតទាំង5នាក់ដែលបានបំផ្ទុះគ្រាប់បែកសម្លាប់មនុស្ស39នាក់និងធ្វើឲ្យរបួសជិត100នាក់កាលពីថ្ងៃប្រហ័សកន្លងទៅនៅក្រៅព្រឹត្តិការណ៍ភេរវកម្មសម្លាប់មនុស្សដ៏ច្រើននិងមិនធ្លាប់មាននេះអាជ្ញាធរចិនបានពង្រាយកងទ័ពនៅក្នុងទីក្រុងនិងពង្រឹងការត្រួតពិនិត្យនៅរាល់ច្រកចេញចូលខេត្តស៊ីនជៀងជាងបុប្ផាជួនសេចក្តីរាយការណ៍ពីថ្ងៃក្រោយភេរវកម្មសម្រាប់មនុស្សនៅផ្សារបន្លែបរិយាកាសនៅតែតានតឹងនៅក្នុងទីក្រុងអ៊ូរ៉ាំជីរថក្រោះត្រូវបញ្ឈរជើងនៅកន្លែងប្រជុំជននៅពេលដែលទាហានចិនជាង 1000 នាក់ដើរល្បាតគ្រប់ផ្លូវកាលពីថ្ងៃសុក្រគឺនៅមួយថ្ងៃក្រោយភេរវកម្មទីក្រុងប៉េកាំងបានប្រកាសបើកយុទ្ធនាការកណ្ដាប់ដែករយៈពេល1ឆ្នាំដើម្បីបង្ក្រាបក្រុមភេរវជននិងក្រុមជននិយមសាសនាឥស្លាមនៅស៊ីនជៀងអាជ្ញាធរចិននឹងផ្ដោតជាពិសេសទៅលើចរាចរណ៍លួចលាក់អាវុធកន្លែងផលិតគ្រឿងផ្ទុះនិងបន្ទាយដែលលួចបណ្ដុះបណ្ដាលក្រុមភេរវករបើទោះបីជារហូតមកដល់ពេលនេះមិនទាន់មានក្រុមណាមួយប្រកាសចេញមុខទទួលខុសត្រូវទៅលើភេរកម្មការពីថ្ងៃប្រហ័សក៏ប៉ុន្តែការពីព្រលឹកថ្ងៃសុក្រអាជ្ញាធរចិនបានបញ្ចេញឈ្មោះជនសង្ស័យទាំង5នាក់ដែលជាក្រុមបំផ្ទុះគ្រាប់នៅផ្សារបន្លែ
ជនសង្ស័យ4នាក់គឺជាក្រុមអត្តឃាតជននិងបានស្លាប់នៅក្នុងព្រឹត្តិការណ៍បំផ្ទុះគ្រាប់ចំណែកឯជនសង្ស័យម្នាក់ទៀតត្រូវបានប៉ូលីសចិនចាប់បាននៅភាគខាងត្បូងទីក្រុងអ៊ូរំជីឈ្មោះរបស់ជនសង្ស័យទាំង5នាក់បង្ហាញថាពួកគេមកពីក្រុមជនជាតិភាគតិចអ៊ុយហ្គូដែលកាន់សាសនាអ៊ីស្លាមនៅតំបន់ស៊ីនជៀងតាមទីភ្នាក់ងារព័ត៌មានចិនថ្មីដែលដកស្រង់សម្ដីរបស់ប៉ូលីសនៅក្នុងស្រុកជនសង្ស័យទាំង5នាក់រងឥទ្ធិពលឃោសនារបស់ក្រុមអ្នកកាន់សាសនាជននិយមពួកគេបានចូលរួមយ៉ាងលូតលាក់នៅក្នុងសកម្មភាពសាសនានិងបានស្ដាប់មើលរូបភាពដែលញុះញង់ឲ្យធ្វើភេរវកម្មក្រៅតែពីខេត្តស៊ីនជៀងអាជ្ញាធរចិនបានពង្រឹងផងដែរសន្តិសុខនៅក្នុងទីក្រុងប៉េកាំងនៅថ្ងៃនេះអាជ្ញាធរចិនបានប្រកាសត្រួតពិនិត្យតឹងរឹងនៅតាមបណ្ដាញផ្លូវរថភ្លើងក្រោមដីនៅក្នុងទីក្រុងប៉េកាំងអំណះតទៅនៅក្នុងផ្លូវរទេះភ្លើងក្រោមដីអ្នកដំណើរត្រូវគេឆែកឆេរនៅក្នុងកាបូបនិងវ៉ាលីធ្វើដំណើរតាំងតែពីខែមករាដើមឆ្នាំនេះអាជ្ញាធរប៉េកាំងបានពង្រឹងការឆែកឆេរត្រួតពិនិត្យខ្លួនទៅលើរាល់អ្នកដំណើរដែលចង់ធ្វើដំណើរទៅកាន់ទីលានធានអានមែនគឺបន្ទាប់ពីភេរវកម្មនៅទីលានធានអានមែនកាលពីខែតុលាឆ្នាំ2013នោះបានសម្លាប់មនុស្ស3នាក់ការវាយប្រហារដោយគ្រាប់បែក3ករណីដាច់ដោយឡែកពីគ្នាដោយ2ករណីនៅរដ្ឋធានីអ៊ីស្លាមាបាតនិង1ករណីទៀតនៅក្នុងតំបន់កុលសម្ព័ន្ធមួយបានសម្លាប់យោធាចំនួន6នាក់និងជនស៊ីវិលម្នាក់នៅក្នុងប្រទេសប៉ាគីស្ថាននៅថ្ងៃស្អែកនេះបើតាមការឲ្យដឹងរបស់មន្ត្រីប៉ាគីស្ថានការបំផ្ទុះគ្រាប់បែកនេះបានកើតមានឡើងស្របពេលដែលកងយោធាប៉ាគីស្ថានបានបើកការវាយប្រហារ3ថ្ងៃជាប់ៗគ្នាតាមផ្លូវអាកាសប្រឆាំងទៅនឹងក្រុមសកម្មប្រយុទ្ធតាលីបង់ដែលបានលាក់ខ្លួននៅក្បែរព្រំដែនអាហ្គានីស្ថានហើយបានសម្លាប់មនុស្សយ៉ាងហោចណាស់75នាក់យ៉ាងណាក៏ដោយការបំផ្ទុះគ្រាប់បែកនេះនៅមិនទាន់មានក្រុមណាមួយចេញមុខមកទទួលខុសត្រូវនៅឡើយនោះទេយ៉ាងហោចណាស់មានមនុស្ស15នាក់ត្រូវបានស្លាប់ក្រោយពីក្រុមសកម្មប្រយុទ្ធអាល់កៃដាបានបើកការវាយប្រហារមួយនៅពេលយប់ទៅលើជំរំយោធានិងអគារសាធារណៈជាច្រើនទៀតនៅភាគអាគ្នេយ៍នៃប្រទេសយេម៉ិននេះបើតាមប្រភពពីកងសន្តិសុខដែលបាននិយាយឲ្យដឹងនៅថ្ងៃសៅរ៍ទី24ឧសភានេះប្រភពដដែលបានបន្តឲ្យដឹងថាក្រុមសកម្មប្រយុទ្ធទាំងនោះបានវាយប្រហារមូលដ្ឋានយោធានិងអគារសាធារណៈនៅក្នុងទីក្រុងសេយុនខេត្តហាដ្រាម៉ាត់ដោយបានប្រើប្រាស់រថយន្តបំផ្ទុះគ្រាប់បែកកំភ្លើងបាញ់គ្រាប់រ៉ុកែតនិងកំភ្លើងធុនធ្ងន់ជាច្រើនសម្ដេចសង្ឃប៉ាបហ្វ្រង់ឈ័របានធ្វើដំណើរជាលើកទី1ទៅកាន់តំបន់ដើមបូព៌ានៅថ្ងៃសៅរ៍ទី24ឧសភានេះនៅក្នុងដំណើរទស្សនកិច្ចដ៏ខ្លីរយៈពេល3ថ្ងៃសម្ដេចសង្ឃប៉ាបហ្វ្រង់ឈ័រនឹងជួបប្រមុខដឹកនាំនយោបាយនិងសាសនានៅក្នុងប្រទេសអ៊ីស្រាអែលទឹកដីប៉ាឡេស្ទីននិងប្រទេសហ្ស័រដានីជាងបុប្ផារាយការណ៍ព័ត៌មាននេះជាថ្មីសម្ដេចសង្ឃប៉ាបហ្វ្រង់ស៊័របានជ្រើសរើសទឹកដីហ្ស័រដានីធ្វើជាកន្លែងចុះចតមុនគេរបស់ព្រះអង្គនៅតំបន់ដើមបូព៌ាទស្សនកិច្ចនៅដើមបូព៌ាធ្វើឡើងនៅក្នុងគោលដៅបន្ធូរបន្ថយភាពតានតឹងនិងបង្ខិតចូលគ្នារវាងអ្នកកាន់សាសនាកាតូលិកនិងអូរតូដុកនៅតំបន់ដើមបូព៌ានៅក្នុងទឹកដីហ្ស័រដានីសម្ដេចប៉ាបហ្វ្រង់ស៊័រដែលនឹងជួបពិភាក្សាជាមួយនឹងព្រះមហាក្សត្រអាប់ដាឡាទី2នឹងលើកឡើងផងដែរពីកង្វល់របស់វ៉ាទីកង់ជុំវិញចំណាក់ស្រុករបស់ក្រុមអ្នកកាន់គ្រឹះសាសនាពីតំបន់ដើមបូព៌ាយោងតាមមជ្ឈមណ្ឌលសាសនាកាតូលិកនៅហ្ស័រដានីនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះអ្នកកាន់គ្រឹះសាសនាជាង2លាននាក់បានចាក់ចេញពីតំបន់ដើមបូព៌ាដោយសារតែហេតុផលនយោបាយសេដ្ឋកិច្ចនិងសាសនាកាលពីឆ្នាំ1964នៅក្នុងទឹកដីស័ក្តិសិទ្ធិមួយនេះសម្ដេចសង្ឃប៉ូលទី6ក៏ធ្លាប់បានសម្ដែងការព្រួយបារម្ភរបស់ព្រះអង្គពីការថយចុះនៃចំនួនអ្នកកាន់គ្រឹះសាសនាផងដែរក្តីបារម្ភពីការធ្លាក់ចុះនៃចំនួនអ្នកជឿសាសនាគ្រិស្តនៅតំបន់ដើមបូព៌ាបានកើតមានសារជាថ្មីនៅប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែមានចំនួនសង្គ្រាមនៅអ៊ីរ៉ាក់ស៊ីរីអស្ថិរភាពនយោបាយនៅក្នុងប្រទេសអេហ្ស៊ីបនិងការកើនឡើងនៃក្រុមសាសនាអ៊ីស្លាមជននិយមយោងតាមអ្នកវិភាគវត្តមានរបស់សម្ដេចប៉ាបហ្វ្រង់ស៊័រដែលពេលនេះកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅក្នុងពិភពលោកដោយសារតែឥរិយាបថបើកចិត្តទូលាយរបស់ព្រះអង្គនោះនឹងអាចបញ្ចុះបញ្ចូលផ្ដល់ភាពកក់ក្ដៅដល់អ្នកជឿគោរពគ្រឹះសាសនានៅក្នុងតំបន់ដើមបូព៌ាបន្ទាប់ពីហ្ស័រដានីសម្ដេចប៉ាបនឹងធ្វើដំណើរទៅអ៊ីស្រាអែលជាទីដែលព្រះអង្គនឹងលើកនិយាយជាមួយនឹងមេដឹកនាំអ៊ីស្រាអែលពីការវាយប្រហាររបស់ក្រុមជីវីសទៅលើវិហារគ្រឹះសាសនានៅក្នុងទឹកដីអ៊ីស្រាអែលក្រៅតែពីសាសនាទស្សនកិច្ចនៅដើមបូព៌ារបស់សម្ដេចប៉ាបត្រូវបានគេមើលឃើញថាមានលក្ខណៈនយោបាយនៅក្នុងទឹកដីហ្ស័រដានីសម្ដេចប៉ាបនឹងធ្វើការបន់ស្រន់ជាមួយនឹងជនភៀសខ្លួនស៊ីរីអ៊ីរ៉ាក់ជាង600នាក់ដែលបានរត់គេចចេញពីសង្គ្រាមនិងកំពុងតែជ្រកភៀសខ្លួននៅក្នុងជំរំនៅក្នុងទឹកដីហ្ស័រដានីនេះបើតាមមន្ត្រីវ៉ាទីកង់ដែលបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ចាប់តាំងពីបានចូលកាន់តំណែងជាប្រមុខដឹកនាំសាសនានៅបូរីវ៉ាទីកង់សម្ដេចប៉ាបហ្វ្រង់ស៊័រព្យាយាមផ្ដល់សារដែលសង្កត់ធ្ងន់ទៅលើដំណោះស្រាយសន្តិភាពដើម្បីបញ្ចប់វិបត្តិនៅស៊ីរី
នៅក្នុងវិបត្តិសង្គ្រាមបង្ហូរឈាមនៅស៊ីរីនេះព្រះអង្គបានផ្ដួចផ្ដើមគំនិតជាច្រើនដូចជាសរសេរសម្បត្តិទៅក្រុមមេដឹកនាំប្រទេស G20 ក៏ហៅឯករដ្ឋទូតនិងសរសេរសារជាច្រើននៅក្នុងបណ្ដាញសង្គម Twitter ដើម្បីបញ្ជាក់ពីការប្រឆាំងរបស់ព្រះអង្គទៅនឹងសង្គ្រាមហើយនឹងការធ្លាស់ធ្លោយនៅផ្នែកមនុស្សធម៌នៅក្នុងពិភពលោកនៅប្រទេសហ្វីលីពីនក្រពើមួយបានសម្លាប់អ្នកនេសាទត្រីម្នាក់នៅក្នុងប្រទេសហ្វីលីពីនបន្ទាប់ពីឆ្មាំសមុទ្របានប្រទះឃើញសាកសពរបស់បុរសម្នាក់នោះនៅជាប់នឹងមាត់ក្រពើនេះបើយោងតាមមន្ត្រីនិយាយនៅថ្ងៃស្អែកនេះជាដំបូងក្រុមឆ្មាំសមុទ្រទាំងអស់បានចាប់អារម្មណ៍ទៅលើទូកនេសាទរបស់បុរសនោះដែលកំពុងតែអណ្ដែតនៅលើទឹកដោយគ្មានអ្នកបើកបរនៅក្នុងស្ទឹងអ៊ីរ៉ូធូបាស្ថិតនៅក្នុងភាគខាងលិចនៃកោះប៉ាឡាវ៉ាន់កាលពីចុងថ្ងៃប្រហ័សក្រោយមកពួកគេក៏បានប្រទះឃើញសាកសពនោះនៅជាប់នឹងក្បែរទូករបស់គេប៉ុន្តែស្ថិតនៅក្នុងមាត់ក្រពើដែលមានប្រវែងពី12ទៅ15ហ្វីតឬប្រហែលនឹង4ម៉ែត្រដែលកំពុងតែព្យាយាមត្របាក់សាកសពបុរសនោះស្ទឹងអ៊ីរ៉ូធូបាដែលមានចម្ងាយប្រមាណជាង700គីឡូម៉ែត្រពីភាគខាងលិចនៃទីក្រុងម៉ានីលនោះត្រូវបានគេស្គាល់ថាជាកន្លែងដែលសត្វក្រពើទឹកប្រៃរស់នៅហើយពេលខ្លះសត្វក្រពើនេះបានសម្លាប់មនុស្សផងដែរកាលពីឆ្នាំ2011នៅក្នុងតំបន់ដដែលនេះមានបុរសម្នាក់បានស្លាប់ដោយសារសត្វក្រពើបន្ទាប់ពីបុរសនោះត្រឡប់មកពីប្រមូលឈើវិញវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានេតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយលីមេងហួរបានសម្ភាសជាមួយនឹងលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកបានបញ្ជាក់ថាការចូលរួមរាយការណ៍ពីអំពើពុករលួយរបស់ប្រជាពលរដ្ឋនៅមានកម្រិតទាបក្រោយមកគឺជានេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយគូចគុណធីរ៉ានៅថ្ងៃនេះគុណធីរ៉ានឹងបន្តនិយាយអំពីវិបត្តិនយោបាយថៃដោយផ្ដោតសំខាន់ទៅលើរដ្ឋប្រហារយោធានៅប្រទេសថៃបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយូការបស់អឹមណាវិននិយាយអំពីលោកឡាយសាមៀនបានបញ្ជាក់ថាលោកជាអ្នកកាសែតគោរពវិជ្ជាជីវៈគេមិនគួរវាយលោកនោះទេនឹងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងឈានចូលដល់មេរៀនទី50ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំង AFE នៅថ្ងៃស្អែកនេះគឺលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាអង្គការដំឡាភិបកម្ពុជាបង្កើតកម្មវិធីថ្មីតាមទូរស័ព្ទដៃ Smartphone ឈ្មោះថា Brave Sport ដើម្បីទទួលនៅសេចក្តីរាយការណ៍អំពើពុករលួយបន្ថែមទៅលើទូរស័ព្ទ Hotline ដែលមានស្រាប់តាមរយៈលេខ1292ឬ7777ប៉ុន្តែលោកព្រៀបកុលបានសង្កេតឃើញថាប្រជាពលរដ្ឋមានកម្រិតទាបនៅឡើយនៅក្នុងការចូលរួមរាយការណ៍អំពីអំពើពុករលួយខាងក្រោមនេះជាបទសម្ភាសន៍រវាងលីមេងហួរនិងលោកព្រៀបកុលខ្ញុំសូមជម្រាបសួរលោកព្រៀបកុលបាទជម្រាបសួរលោកមេងហួរបាទអរគុណលោកដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍តាមទូរស័ព្ទជុំវិញការបង្កើតកម្មវិធីថ្មីរបស់អង្គការដំឡាភិបកម្ពុជាដែលមានឈ្មោះថា Brave Sport ជាកម្មវិធីតាមទូរស័ព្ទពាក់ព័ន្ធទៅនឹងសេចក្តីរាយការណ៍ពីអំពើពុករលួយបាទជាដំបូងខ្ញុំសូមអញ្ជើញលោកព្រៀបកុលមានប្រសាសន៍បង្ហាញអំពីកម្មវិធីថ្មីតាមទូរស័ព្ទ Smartphone នឹងតើអនុវត្តយ៉ាងដូចម្តេចបាទសូមអញ្ជើញលោកបាទសូមអរគុណលោកមេងហួរបាទកម្មវិធី application ឬក៏ហៅថាកម្មវិធីបញ្ចូលទៅក្នុងទូរស័ព្ទ Smartphone ឬក៏ iPhone នេះគឺយើងបង្កើតថ្មីដើម្បីបង្កលក្ខណៈឲ្យពលរដ្ឋខ្មែរយើងគ្រប់រូបដែលបានឃើញការប្រព្រឹត្តអំពើពុករលួយនៅគ្រប់ទីកន្លែងហ្នឹងអាចធ្វើការរាយការណ៍បានភ្លាមអាចរាយការណ៍ដោយការវាយជាព័ត៌មាននៅក្នុងកម្មវិធីហ្នឹងឬក៏អាចថតរូបបញ្ជូននៅក្នុងកម្មវិធីហ្នឹងមកដល់ database ណាកន្លែងមជ្ឈមណ្ឌលទិន្នន័យរបស់យើងដើម្បីយើងអាចទទួលបានព័ត៌មានភ្លាមហើយអ្នករាយការណ៍ហ្នឹងក៏អាចរាយការណ៍ដោយមិនចាំបាច់បញ្ចេញឈ្មោះគាត់ក៏បានដែរគឺថាគាត់តែថតរូបឬក៏អាចវាយអក្សរផ្ដល់ព័ត៌មានមកគឺយើងអាចទទួលបាននៅកម្មវិធីឬក៏របាយការណ៍ដែលគាត់ឃើញហេតុការណ៍កើតឡើងទាក់ទងនឹងការប្រព្រឹត្តអំពើពុករលួយបាទនៅថ្ងៃទី27ខែឧសភាខាងមុខអង្គការដំឡាភិបកម្ពុជានឹងមានរៀបចំសិក្ខាសាលាដើម្បីបង្ហាញអំពីកម្មវិធី Brave Sport ដោយមានអ្នកជំនាញបរទេសបង្ហាញលោកព្រៀបកុលបាទ
បាទនៅថ្ងៃទី27ហ្នឹងយើងនឹងបើកកម្មវិធីសិក្ខាសាលាដើម្បីឲ្យពលរដ្ឋខ្មែរយើងយុវជនអ្នកដែលប្រើប្រាស់ទូរស័ព្ទគាត់មានបំណងចង់ស្វែងយល់ថាតើយើងប្រើប្រាស់កម្មវិធី application ហ្នឹងយ៉ាងម៉េចហើយមានលក្ខណៈពិសេសយ៉ាងម៉េចហើយឬក៏ដើម្បីរក្សាសុវត្ថិភាពក្នុងការប្រើប្រាស់ហ្នឹងយ៉ាងម៉េចហ្នឹងគឺយើងនឹងមានការបញ្យល់និងមានការធ្វើបទបង្ហាញជូនដោយមានអ្នកឯកទេសខាងកម្មវិធីកុំព្យូទ័រហ្នឹងគាត់មកពីបរទេសគាត់បានចូលរួមជួយដល់កម្មវិធីហ្នឹងដើម្បីយើងបង្កើតឲ្យមាន mobile application សម្រាប់ប្រទេសកម្ពុជាបាទនៅកម្ពុជាយើងអង្គការដំឡាភិបកម្ពុជាទើបតែនាំយកកម្មវិធីថ្មីនេះមកដល់កម្ពុជាប៉ុន្តែនៅលើពិភពលោកគេប្រើប្រាស់ហើយឬនៅបាទពាក់ព័ន្ធទៅនឹងកម្មវិធីថ្មី Prep Sport ដែលរាយការណ៍ពីអំពើពុករលួយហ្នឹងបាទកម្មវិធីហ្នឹងមានប្រើប្រាស់នៅបរទេសដែលគេប្រើប្រាស់ជាភាសាអង់គ្លេសសុទ្ធហើយយើងធ្វើការបកប្រែឲ្យទៅជាភាសាខ្មែរមានន័យថាបង្កលក្ខណៈងាយស្រួលឲ្យពលរដ្ឋខ្មែរយើងដែលគាត់មិនអាចមើលជាភាសាអង់គ្លេសបានឬក៏មិនអាចវាយអត្ថបទជាភាសាអង់គ្លេសបានហ្នឹងគាត់អាចប្រើប្រាស់ដោយវាយភាសាខ្មែរអញ្ចឹងយើងធ្វើឲ្យវាទៅជាកម្មវិធីដែលមានលក្ខណៈងាយស្រួលប្រើទោះបីជាមិនចេះភាសាអង់គ្លេសក៏ដោយយើងអាចប្រើបានហើយការប្រើកម្មវិធីតាមទូរស័ព្ទដៃទូរស័ព្ទ smartphone ឬក៏ iPhone នេះគឺយើងឃើញមានប្រើនៅបណ្ដាប្រទេសដែលមានការអភិវឌ្ឍផ្នែកព័ត៌មានវិទ្យា ICT ដូចជានៅឥណ្ឌាដូចជានៅប្រទេសជឿនលឿនផ្សេងៗទៀតហ្នឹងគឺមានគេប្រើកម្មវិធីនឹងច្រើនហើយប្រជាពលរដ្ឋគេមានការចូលរួមដោយប្រើប្រាស់កម្មវិធីនេះបានយ៉ាងងាយបាទលោកព្រៀបកុលតើកម្មវិធីថ្មី Prep Sport របស់អង្គការដំឡាភិបកម្ពុជានឹងខុសគ្នាទៅនឹងលេខទូរស័ព្ទពិសេសដែលអង្គការដំឡាភិបកម្ពុជាបានបង្កើតឡើងសម្រាប់រាយការណ៍អំពីអំពើពុករលួយគឺលេខ1292ឬក៏777774ដងហ្នឹងតើខុសគ្នាដូចម្ដេចក្នុងការរាយការណ៍អំពីអំពើពុករលួយហ្នឹងបាទលោកមីងកម្មវិធីដែលយើងបង្កើត Prep Sport ហ្នឹងគឺជួយបំពេញបន្ថែមទៅឲ្យកម្មវិធីដែលយើងផ្ដល់សេវាយើងហៅថាពិគ្រោះយោបល់ផ្នែកច្បាប់និងការតស៊ូមតិហ្នឹងគឺកម្មវិធីពិគ្រោះយោបល់ផ្នែកច្បាប់និងការតស៊ូមតិហ្នឹងគឺប្រជាពលរដ្ឋអាចទូរស័ព្ទទៅលេខ hotline លេខបន្ទាន់មកយើងហ្នឹងដែលលោកបានជម្រាបជូនមិញហ្នឹង1292ឬក៏ក្រេ7ហ្នឹងលេខហ្នឹងគឺយើងខលទៅគឺចូលទៅទីស្នាក់ការដែលយើងទទួលព័ត៌មានហ្នឹងគឺមានមេធាវីមានក្រុមមេធាវីហ្នឹងគាត់លើកឲ្យគាត់កត់សួរសំណួរនិងកត់ជាព័ត៌មានឬក៏គាត់អាចណាត់ជួបអ្នកដែលខលទៅហ្នឹងដើម្បីផ្ដល់ជាយោបល់ឬក៏ជួយទៅក្នុងផ្នែកច្បាប់ដែលឡែក Prep Sport នេះគឺគាត់ប្រើប្រាស់នៅគេហៅថាកម្មវិធីផ្នែក software មានន័យថាកម្មវិធីបញ្ចូលទៅក្នុងកុំព្យូទ័របញ្ចូលទៅក្នុងទូរស័ព្ទដៃរបស់គាត់ឬក៏ក្នុងកុំព្យូទ័រគាត់ហ្នឹងគាត់អាចបញ្ជូនព័ត៌មានបានភ្លាមៗដោយមិនចាំបាច់ទូរស័ព្ទទេគឺគាត់បញ្ជូនទៅគឺឯកសារឬក៏ទិន្នន័យហ្នឹងផ្ដល់មកទីស្នាក់ការយើងដែរហើយនៅពេលហ្នឹងគឺយើងអាចនឹងដឹងទីកន្លែងដែលគាត់ផ្ដល់ព័ត៌មានមកថាហេតុការណ៍ឬក៏បទល្មើសពុករលួយហ្នឹងគឺកើតមាននៅកន្លែងណាដែលវាលោតទៅក្នុងផែនទីមានន័យថាយើងអាចដឹងថាចំណុចដែលគាត់រាយការណ៍មកហ្នឹងគឺនៅទីណានៅក្នុងប្រទេសកម្ពុជាយើងដែលមានលោតទៅក្នុងផែនទីហើយយើងអាចមើលថាតើការរាយការណ៍អំពើពុករលួយមានមកពីកន្លែងណាខ្លះនៅក្នុងប្រទេសកម្ពុជាយើងច្រើនជាងគេនៅខេត្តណានៅទីក្រុងណាហើយពុករលួយទៅលើប្រភេទអីខ្លះទៅលើបញ្ហាពុករលួយនៅក្នុងផ្នែកអីខ្លះយើងអាចដឹងអញ្ចឹងងាយស្រួលលោកយើងធ្វើការរាយការណ៍ទៅដល់អាជ្ញាធរពាក់ព័ន្ធឬក៏ធ្វើអន្តរាគមន៍ជាមួយនឹងសមត្ថកិច្ចឬក៏អង្គភាពប្រឆាំងពុករលួយដើម្បីចាត់វិធានការទៅលើហេតុការណ៍ដែលកើតឡើងឬក៏បទល្មើសពុករលួយនោះបាទគឺរាល់ព័ត៌មានដែលប្រជាពលរដ្ឋដែលអង្គការដំឡាភិបទទួលបានហ្នឹងគឺត្រូវផ្ដល់បន្តទៅកាន់អង្គភាពប្រឆាំងពុករលួយដើម្បីទប់ស្កាត់និងចាត់វិធានការបាទលោកព្រៀបកុលបាទនៅក្នុងច្បាប់យើងគឺមានអង្គភាពប្រឆាំងអំពើពុករលួយជាសមត្ថកិច្ចដែលចាត់វិធានការបទល្មើសប្រឆាំងអំពើពុករលួយទោះជាយ៉ាងនេះក្តីមុននឹងយើងផ្ដល់ព័ត៌មានទៅអង្គភាពប្រឆាំងអំពើពុករលួយយើងជួយដល់ពលរដ្ឋខ្មែរយើងដើម្បីប្រមូលនៅឯកសារពាក់ព័ន្ធឬក៏ភស្តុតាងដើម្បីឲ្យបានត្រឹមត្រូវទៅតាមលក្ខខណ្ឌតម្រូវការនៃច្បាប់និងនីតិវិធីយើងរៀបចំឲ្យមានឯកសារគ្រប់គ្រាន់ទៅពេលដែលយើងបញ្ជូនទៅអង្គភាពប្រឆាំងអំពើពុករលួយទៅគាត់មានឯកសារគ្រប់គ្រាន់ឬក៏មានភស្តុតាងគ្រប់គ្រាន់ដើម្បីចាត់វិធានការទី1ទី2យើងក៏អាចអន្តរាគមន៍ទាក់ទងទៅនឹងសមត្ថកិច្ចឬក៏អាជ្ញាធរពាក់ព័ន្ធផ្សេងទៀតដែលមាននៅក្នុងកន្លែងកើតហេតុឬក៏នៅក្នុងតំបន់ដែលគាត់ធ្វើការរាយការណ៍មកដើម្បីឲ្យមានការទប់ស្កាត់ឬក៏អាចថាដោះស្រាយបញ្ហាដែលកើតមានឡើងឬក៏អាចបញ្ជាជនរងគ្រោះឬក៏ប្រជា
ជាពលរដ្ឋដែលគេកំពុងតែជំរិតឬក៏បង្ខំឲ្យសូកប៉ាន់ឬក៏បង្ខំឲ្យបោះប្រាក់ដែលលើសពីតម្រូវការនៃច្បាប់ហ្នឹងឲ្យគាត់បានរួចខ្លួនផុតពីការបង់លុយលើសដូច្នេះយើងបានជួយអន្តរាគមន៍ជាច្រើនករណីដែរនៅពេលដែលយើងបានដឹងព័ត៌មានផ្សេងៗនេះជាការចូលរួមមួយដើម្បីទប់ស្កាត់បាទតាមកិច្ចការរបស់អង្គការដំឡាភិបកម្ពុជាដែលបានធ្វើកន្លងមកតើលោកសង្កេតឃើញថាការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការរាយការណ៍ទប់ស្កាត់អំពើពុករលួយនឹងមានកម្រិតរបៀបណាដែរបាទកើនឡើងឬមួយក៏នៅមានកម្រិតនៅឡើយក្នុងការរាយការណ៍អំពីអំពើពុករលួយនឹងបាទមកដល់ពេលនេះយើងសង្កេតឃើញថាការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរយើងគឺនៅមានកម្រិតតិចតួចនៅឡើយទេបើយើងប្រៀបធៀបទៅនឹងបណ្ដាប្រទេសផ្សេងទៀតហើយបើយើងប្រៀបធៀបទៅនឹងស្ថានភាពអំពើពុករលួយជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងមានន័យថាការចូលរួមនេះនៅមានភាគរយតិចហើយយើងលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យមានការចូលរួមឲ្យបានច្រើនថែមទៀតបាទយើងព្យាយាមផ្ដល់មធ្យោបាយឥឡូវនេះយើងបន្ថែមពីសេវាទូរស័ព្ទ hotline ដែលមានលេខ1292ឬក៏លេខ7ហ្នឹងយើងបន្ថែមឲ្យមានកម្មវិធីនៅក្នុងទូរស័ព្ទដៃ smartphone និង iPhone ហើយកម្មវិធីនេះយើងសង្ឃឹមថានឹងមានការ download ទាញយកទៅប្រើដោយប្រជាពលរដ្ឋឬយុវជនយើងដែលបានប្រើទូរស័ព្ទកម្មវិធី Android smartphone ឬក៏ iPhone ហើយទៅមុខទៀតយើងនឹងមានកម្មវិធីបន្ថែមទៀតដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងដែលគាត់ប្រើប្រាស់ទូរស័ព្ទដៃច្រើនប្រភេទទៀតអាចនឹងចូលរួមទៅតាមកម្មវិធីដែលយើងនឹងបង្កើតឲ្យមានអញ្ចឹងយើងនឹងព្យាយាមរកមធ្យោបាយផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋចូលរួមឲ្យបានច្រើនដោយធានានៅសុវត្ថិភាពធានានៅភាពសម្ងាត់នៃការចូលរួមរបស់គាត់ហើយការប្រយុទ្ធប្រឆាំងអំពើពុករលួយការទប់ស្កាត់អំពើពុករលួយมันអាចទទួលបានជោគជ័យទេប្រសិនបើគ្មានការចូលរួមពីប្រជាពលរដ្ឋបាទតាមសេចក្តីរាយការណ៍តាមទូរស័ព្ទ hotline ដែលអង្គការដំឡាភិបទទួលបានក៏ដូចជាការអង្កេតរបស់អង្គការដំឡាភិបហ្នឹងតើស្ថានភាពអំពើពុករលួយនៅកម្ពុជាសពថ្ងៃយ៉ាងណាដែរលោកព្រៀបកលបាទស្ថានភាពអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាយើងដែលយើងទទួលបានតាមរយៈការរាយការណ៍តាមទូរស័ព្ទ hotline ហ្នឹងយើងសង្កេតឃើញប្រជាពលរដ្ឋគាត់រាយការណ៍មកច្រើនទាក់ទងនឹងបញ្ហាទំនាស់ដីធ្លីហើយមានការចូលរួមអន្តរាគមន៍ឬក៏ការខុបខិតពីអាជ្ញាធរនៅមូលដ្ឋានដែលមានការពាក់ព័ន្ធជាមួយនឹងឈ្មួញឬក៏ជាមួយនឹងអ្នកដែលទៅរកស៊ីផ្នែកដីធ្លីហ្នឹងអាចមានចំនួនច្រើនហើយការយកលុយសេវាលើសចំនួនកំណត់ក៏មានច្រើនដែរបាទនេះគឺជាទិន្នន័យខ្លះៗដែលយើងទទួលបានពីការរាយការណ៍ពីប្រជាពលរដ្ឋដូច្នេះយើងនៅសង្កេតឃើញថាការទាមទារឲ្យបង់ប្រាក់លើសពីចំនួនកំណត់ឬក៏ចំនួនដែលលើសលប់ពីតម្រូវការអនុញ្ញាតដោយច្បាប់ហ្នឹងគឺនៅតែមានច្រើននៅក្នុងប្រទេសកម្ពុជាយើងហើយបញ្ហាដីធ្លីនៅតែជាបញ្ហាដែលកើតឡើងច្រើនដូច្នេះយើងបានដឹងព័ត៌មានខ្លះៗដែលយើងអាចផ្ដល់ព័ត៌មានទៅអាជ្ញាធរពាក់ព័ន្ធឲ្យយកចិត្តទុកដាក់បន្ថែមទៀតយ៉ាងណាក្តីចំនួនដែលចូលរួមនឹងការផ្ដល់ការខលទូរស័ព្ទមកគឺនៅមានចំនួនតិចតួចនៅឡើយហើយយើងនៅលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរយើងចូលរួមឲ្យបានច្រើនថែមទៀតលោកព្រៀបកុលជុំវិញការបង្កើតកម្មវិធីថ្មី Prep Sport តាមទូរស័ព្ទដៃដើម្បីរាយការណ៍អំពីអំពើពុករលួយតើលោកមានអ្វីបន្ថែមបាទខ្ញុំចង់ជំរាបថាកម្មវិធីតាមទូរស័ព្ទដៃ Prep Sport ហ្នឹងគឺជាកម្មវិធីដែលយើងនឹងបង្កើតថ្មីហើយជាការចាប់ផ្ដើមដល់ឱកាសបន្ថែមដល់អ្នកប្រើប្រាស់ទូរស័ព្ទដោយសារពលរដ្ឋខ្មែរយើងជាពិសេសយុវជនគាត់មានទូរស័ព្ទច្រើនហើយជាឱកាសមួយដែលបង្កលក្ខណៈងាយស្រួលឲ្យគាត់ចូលរួមដូច្នេះពេលដែលគាត់បញ្ចូលកម្មវិធីនៅក្នុងទូរស័ព្ទគាត់ហ្នឹងគឺពេលដែលគាត់ឃើញហេតុការណ៍អំពើពុករលួយនៅតាមផ្លូវឬក៏នៅទីកន្លែងណាក្តីហ្នឹងគឺសូមឲ្យគាត់ចូលរួមរាយការណ៍ហើយការចូលរួមរបស់គាត់ហ្នឹងគឺមានប្រយោជន៍សំខាន់ណាស់សម្រាប់យើងក្នុងការធ្វើសកម្មភាពនិងចាត់វិធានការឲ្យបានទាន់ពេលវេលាបាទខ្ញុំសូមអរគុណលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាដែលបានអនុញ្ញាតឲ្យខ្ញុំបានសម្ភាសន៍ជុំវិញអង្គការដំឡាភិបកម្ពុជាបង្កើតកម្មវិធីថ្មី Prep Sport នៅតាមទូរស័ព្ទដៃដើម្បីទទួលនៅសេចក្តីរាយការណ៍អំពីអំពើពុករលួយបាទខ្ញុំសូមអរគុណសូមជម្រាបលាលោកព្រៀបកុលបាទសូមអរគុណលោកមីងអ៊ូបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFEអរគុណលីមិញហួរចំពោះនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់1សម្រាប់ការឈឺចុកចាប់1គីណាល់ E3 សម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ងអិនទ្រីពេជ្រស៊ុបភឺរឹងស៊ុបភឺជាប់និងរមណីយដ្ឋានណាតាយាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នក
ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងប្រទេសថៃពីថ្ងៃក្រោយរដ្ឋប្រហារយោធារបបសឹកបានកោះហៅអតីតថ្នាក់ដឹកនាំរដ្ឋាភិបាលរបស់លោកស្រីយីងឡាក់និងអិសរាជជននយោបាយមួយចំនួនរបស់គណៈបកភឿថៃនិងគណៈបកប្រជាធិបតេយ្យព្រមទាំងសមាជិកជាច្រើនអ្នករបស់ក្រុមគ្រួសារលោកថាក់ស៊ីនជាសរុបមានគ្នាទាំងអស់ចំនួន154នាក់ដែលបានចូលខ្លួនបង្ហាញនៅទីស្នាក់ការកងទ័ពនិងដែលមានមួយចំនួនត្រូវបានរបបសឹកយកទៅឃុំឃាំងនៅក្នុងនោះក៏មានលោកស្រីអតីតនាយករដ្ឋមន្ត្រីផងដែរអ្វីដែលក្រុមអង្គការការពារសិទ្ធិមនុស្សHuman Rights Watch កំពុងបារម្ភនៅពេលនេះគឺការកម្ចាត់អ្នកនយោបាយដែលជាបកពួកជិតឬក៏ឆ្ងាយរបស់លោកថាក់ស៊ីនសូមស្ដាប់បទអន្តរកម្មរបស់គុជគុនធីរ៉ាជំរាបសួរគុនធីរ៉ាសួស្ដីធីតាចាជាដំបូងខ្ញុំចង់ដឹងថាហេតុអ្វីបានជារបបសឹកបានឃាត់មនុស្សដែលខ្លួនបានកោះហៅឲ្យទៅចូលជួបយ៉ាងនេះពិបាកនឹងផ្ដល់ចម្លើយឲ្យបានជាក់ច្បាស់ទីណាតែរបបសឹកបានលើកយកហេតុផលមកពន្យល់ថាគឺដើម្បីសាកសួរចម្លើយលើពួកគេតាក់ទងនឹងព្រឹត្តិការណ៍ដែលបានកើតមានឡើងនារយៈពេលប៉ុន្មានខែចុងក្រោយនេះពលមុនថ្ងៃដែលកងទ័ពបានប្រកាសធ្វើរដ្ឋប្រហាររំលំរដ្ឋាភិបាលចាំផ្ទះរបស់លោកនិវត្តន៍ទំរងប៊ុនសុងបៃសានដោយយើងបានដឹងហើយថាក្នុងរយៈពេល8ខែពលតាំងពីខែសីហាឆ្នាំ2013មកដែលថៃបានធ្លាក់ក្នុងវិបត្តិហៃហួរគ្នាជាថ្មីរវាងពួកអាវលឿងដែលមានទំនួលរករាជានិយមនឹងកងទ័ពនិងពួកអាវក្រហមដែលស្មោះស្ម័គ្រនឹងលោកអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនធ្លាក់ពីអំណាចដោយរដ្ឋប្រហារយោធាកាលពីឆ្នាំ2006កាលនោះរបបសឹកក៏បានកោះហៅនឹងឃុំខ្លួនមនុស្សចំណិតរួមការងារជាមួយលោកថាក់ស៊ីនជាច្រើនអ្នកដែរតែមិនសូវមានទ្រង់ទ្រាយធំដូចលើកនេះទេជារួមឃើញថាទង្វើរបស់របបថ្មីក្រុងបាងកកពេលនេះវាជារឿងមួយធម្មតាដែលមេរដ្ឋប្រហារឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាចង់ស្ដាប់និងចង់ឮផ្ទាល់ត្រចៀកខ្លួននៅភាពមិនចុះសម្រុងគ្នានឹងការចង់បានរបស់គូវិវាទនយោបាយទាំងពីរគណៈបកគួររំលឹកជូនបន្តិចថាវិបត្តិហៃហួរគ្នារវាងពួកអាវលឿងនិងពួកអាវក្រហមមិនមែនទើបតែកើតមានឡើងនៅថ្ងៃនេះឬមួយក៏ថ្ងៃម្សិលមិញឯណាតែវាបានចាប់មានពន្លកឡើងតាំងពីក្រោយរដ្ឋប្រហារទម្លាក់លោកថាក់ស៊ីនក្នុងឆ្នាំ2006មកម្លេះដូច្នេះគេអាចនិយាយបានថាវាជានីតិវិធីមួយធម្មតាដែលរបបសឹកបានកោះហៅថ្នាក់ដឹកនាំនយោបាយរបស់គណៈបកទាំងពីរមកសួរចម្លើយក្រៅពីបានកោះហៅចំនួន154នាក់នៅថ្ងៃសុក្រម្សិលមិញរបបសឹកក៏ទើបបានកោះហៅអិសរាជជនសំខាន់ចំនួន35នាក់បន្ថែមទៀតនៅថ្ងៃនេះក្នុងនោះមានក្រុមអ្នកជំនាញមកពីសាកលវិទ្យាល័យនិងលោកសុងឌីលឹមថងគុលស្ថាបនិកចលនារាជានិយមប្រឆាំងលោកស្រីយីងឡាក់សូមជម្រាបជូនថាមនុស្សទាំងអស់ដែលរបបសឹកបានកោះហៅឲ្យចូលជួបពិសេសអិសរាជជននយោបាយមិនត្រូវបានអនុញ្ញាតឲ្យធ្វើដំណើរទៅបរទេសទេប្រភពយោធាថៃឲ្យដឹងនៅថ្ងៃនេះថាបើតាមច្បាប់អាជ្ញាសឹកមនុស្សចាប់ខ្លួនទាំងអស់នឹងត្រូវឃុំឃាំងយ៉ាងយូរបំផុតមួយសប្តាហ៍តែអ្វីដែលរបបសឹកមិនព្រមបញ្ជាក់នោះគឺចំនួនមនុស្សដែលបានឃុំឃាំងពិសេសគេមិនដឹងថាតើភាគច្រើនជាសមាជិករបស់បកភឿថៃឬមួយក៏បកប្រជាធិបតេយ្យនោះទេធីតាចានិយាយពីលោកស្រីយីងឡាក់វិញតើកងទ័ពបានយកគាត់ទៅឃុំនៅឯណាដែរទេគុនធីរ៉ាមិនដឹងទេធីតាតែអ្នករួមការងាររបស់គាត់បានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃសៅរ៍នេះថាលោកស្រីយីងឡាក់កំពុងស្ថិតនៅកន្លែងសុវត្ថិភាពមួយដែលមិនមែនស្ថិតក្នុងជំរំកងទ័ពទេនឹងថាលោកស្រីមានសុខទុក្ខធម្មតានៅក្នុងសន្និសីទកាសែតមួយនៅព្រឹកមិញរបបសឹកបានបញ្ជាក់ថាការបន្តឃុំឃាំងលោកស្រីយីងឡាក់រយៈពេលយូរឬឆាប់វាអាស្រ័យលើកិច្ចសហប្រតិបត្តិការរបស់លោកស្រីជាមួយរបបសឹកមានន័យថាលោកស្រីត្រូវតែឆ្លើយការពិតចំពោះសំណួរទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងរឿងរ៉ាវកើតមានក្រោមការដឹកនាំរបស់លោកស្រីពិសេសរឿងអាស្រូវដែលនាំឲ្យមានការងើបបះបោរប្រឆាំងលោកស្រីពីពួកអាវលឿងកន្លងមកសូមរំលឹកជូនឡើងវិញថាមានអាយុ46ឆ្នាំលោកស្រីយីងឡាក់ដែលជាប្អូនស្រីបង្កើតរបស់លោកថាក់ស៊ីនត្រូវបានតុលាការធម្មនុញ្ញដកចេញពីតំណែងនាយករដ្ឋមន្ត្រីកាលពីដើមខែឧសភានិងកំពុងទទួលរងការចោទប្រកាន់ពីបទពុករលួយនៅក្នុងកម្មវិធីមួយរបស់រដ្ឋាភិបាលដែលបានទិញស្រូវពីប្រជាកសិករក្នុងតម្លៃថ្លៃជាងតម្លៃទីផ្សារជាថ្នូរនឹងប្រាក់ឧបត្ថម្ភធនពីរដ្ឋាភិបាលតែកម្មវិធីនេះត្រូវបានគណៈកម្មការប្រឆាំងអំពើពុករលួយយល់ឃើញថាបានធ្វើឲ្យរដ្ឋខាតបង់ប្រាក់យ៉ាងច្រើនសម្បើមឥឡូវនេះពិតមែនតែលោកស្រីយីងឡាក់
អស់អំណាចក៏ដោយក៏សំណុំរឿងអាស្រូវមួយនេះកំពុងបន្តស្ថិតក្នុងដៃព្រឹទ្ធសភាដែលអាចនឹងសម្រេចដាក់ទោសលោកស្រីមិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំនេះពិតជាសមត្ថកម្មមួយដែលលោកស្រីយីឡាមិនអាចគេចរួចទេព្រោះថារបបសឹកដែលបានទម្លាក់រដ្ឋាភិបាលកាលពី2ថ្ងៃមុននឹងមិនបានរំលាយចោលស្ថាប័នព្រឹទ្ធសភានិងតុលាការធម្មនុញ្ញទេដូច្នេះនេះពិតជាឆាកល្ខោនមួយដែលមេរដ្ឋប្រហារប្រយុទ្ធច័ន្ទអូចាបានរៀបចំទុកជាមុនរួចជាស្រេចព្រោះចូលកុំភ្លេចថាតុលាការធម្មនុញ្ញមានទំនួលរករាជានិយមនិងកងទ័ពតាំងពីមករីឯសមាជិកព្រឹទ្ធសភាភាគច្រើនទៀតសោតក៏ចេញមកពីពួកអាវលឿងគាំទ្ររាជានិយមនិងកងទ័ពដែរអាធីតាគុណធីរ៉ាថាគេអាចនិយាយបានទេថាគឺក្រុមគ្រួសាររបស់លោកថាក់ស៊ីនទៅវិញទេដែលបាននឹងកំពុងទទួលរងគ្រោះថ្នាក់ហើយត្រូវបានគេតាមឈ្នានេះធ្វើបាបខ្លាំងជាងគេនោះចា៎ទីណាបើគេពិនិត្យមើលជារួមទៅឃើញថាមិនមែនតែក្រុមគ្រួសាររបស់លោកថាក់ស៊ីនតែមួយគត់នោះទេតែវាបានជាប់ពាក់ព័ន្ធនឹងមនុស្សចំណិតចិត្តឆ្ងាយរបស់លោកថាក់ស៊ីនទាំងអស់តែម្ដងដោយរាប់បញ្ចូលទាំងគណៈបកភឿថៃផងដែរតែគេក៏មិនត្រូវភ្លេចនិយាយទេថាគឺបុគ្គលថាក់ស៊ីនរូនេះឯងដែលនាំឲ្យមានការពុះចែកសង្គមថៃជាពីររវាងពួកអាវក្រហមនិងពួកអាវលឿងតាំងពីឆ្នាំ2006មកដល់សប្តាហ៍ថ្ងៃឆ្នាំ2006ដែលលោកថាក់ស៊ីនត្រូវបានកងទ័ពទម្លាក់ពីអំណាចតាំងពីពេលនោះមកថាក់ស៊ីនបាននឹងកំពុងបន្តក្លាយជាអិសរាជជននយោបាយថៃម្នាក់ដែលមានអ្នកស្អប់មិនចង់ឮឈ្មោះនិងអ្នកស្រឡាញ់ងប់បាត់ស្រមោលមិនបានលោកថាក់ស៊ីនកំពុងភៀសខ្លួនរស់នៅបរទេសមែនតែស្រមោលនិងឥទ្ធិពលរបស់លោកថាក់ស៊ីនកំពុងបន្តមាននៅក្នុងឆាកនយោបាយថៃជានិច្ចនិងដែលស្រមោលនេះបាននឹងកំពុងបន្តបង្កឲ្យមានចំនួនផ្ទៃក្នុងរវាងពួកអាវលឿងនិងពួកអាវក្រហមមកដល់សប្តាហ៍ថ្ងៃអញ្ចឹងហើយបានជានៅពេលនេះរបបសឹកបានកោះហៅអិសរាជជននយោបាយទាំងពីរគណៈបកព្រមទាំងសមាជិកមួយចំនួនរបស់ក្រុមគ្រួសារលោកថាក់ស៊ីនដើម្បីសួរចម្លើយតាមពិតទៅគោលដៅចុងក្រោយរបស់កងទ័ពគឺព្យាយាមកាច់បំបាក់ឥទ្ធិពលរបស់ក្រុមគ្រួសារនិងបកពួករបស់លោកថាក់ស៊ីនទៅវិញទេការហាមមិនឲ្យពួកនេះចាក់ចេញពីប្រទេសពិសេសលោកស្រីយីឡាគឺដើម្បីជៀសវាងសេណារីយ៉ូដូចឆ្នាំ2006ដែលកាលនោះលោកថាក់ស៊ីនស្ថិតនៅក្រៅប្រទេសតែបានរៀបចំជួយឲ្យគណៈបករបស់លោកឈ្នះឆ្នោតក្នុងឆ្នាំ2007និងឈ្នះបន្តមកទៀតរហូតធ្វើឲ្យប្អូនស្រីក្លាយជានាយករដ្ឋមន្ត្រីនៅក្នុងក្បួនបាតកម្មរបស់ពួកអាវលឿងនារយៈពេលចុងក្រោយនេះទៀតពួកអាវលឿងក៏បានអំពាវនាវឲ្យមានការកម្ចាត់ក្រុមគ្រួសារនិងបកពួកថាក់ស៊ីនចេញពីឆាកនយោបាយថៃតែម្ដងសំណួរដែលគ្រប់គ្នាកំពុងចោទនៅពេលនេះគឺថាតើវិបត្តិនយោបាយច្រំដែននៅថៃពេលនេះវាជាកំហុសរបស់លោកថាក់ស៊ីនឬយ៉ាងណាមានតែរបបសឹកសពថ្ងៃនេះទេដែលអាចឆ្លើយនឹងសំណួរនេះបានតែក្រុមអ្នកវិភាគបានព្រមានទុកជាមុនរួចជាស្រេចថាជំរើសកម្ចាត់ក្រុមគ្រួសារថាក់ស៊ីននិងបកពួកថាក់ស៊ីនចេញពីឆាកនយោបាយគឺជាជំរើសដែលមិនគួរធ្វើទេព្រោះវារឹតតែធ្វើឲ្យសង្គមថៃបែកបាក់គ្នាកាន់តែខ្លាំងថែមទៀតអាធីតាចាអរគុណគុណធីរ៉ាចំពោះបទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូកាលោកឡាយសាមៀនជាអ្នកកាសែតរបស់វិទ្យុសំឡេងប្រជាធិបតេយ្យដែលត្រូវក្រុមសន្តិសុខក្រុងភ្នំពេញវាយដំកាលពីថ្ងៃទី2ឧសភាកន្លងទៅនេះនៅពេលគាត់ចុះទៅយកព័ត៌មាននៅជុំវិញសកម្មភាពឃោសនាបោះឆ្នោតក្រុមប្រឹក្សារបស់គណៈបកសង្គ្រោះជាតិសាមៀនត្រូវគេវាយដំឲ្យរបួសធ្ងន់ធ្ងរនៅត្រង់ក្បាលនិងមុខដែលតម្រូវឲ្យគាត់ចេញទៅវះកាត់នៅប្រទេសថៃនៅពេលនេះគាត់បានធូរស្រាលហើយតែលោកបាននិយាយថាគាត់ជាអ្នកកាសែតដែលគោរពវិជ្ជាជីវៈមិនគួរអីគេវាយដំទៅលើរូបគាត់នោះឡើយសូមស្ដាប់បទយូការបស់អឹមណាវិនដូចតទៅការខ្ញុំយកព័ត៌មានបើសិនជាតាលើសក្តីរាយការណ៍បើសិនព័ត៌មាននឹងគេត្រូវការប្រញាប់យើងត្រូវគ្រាន់តែជាថតហើយយើងរាយការណ៍ពីសកម្មភាពរបស់គេមកដល់កន្លែងប៉ុន្តែពេលដែលយើងជើធ្វើសក្តីរាយការណ៍ពេលល្ងាចទៀតយើងមាន2អញ្ចឹងណាពេលដែលធ្វើសក្តីរាយការណ៍យើងថតពីនឹងសកម្មភាពហើយមកដល់កន្លែងយើងត្រូវសេព័ត៌មានទៀតសេព័ត៌មានរាយការណ៍មកមិនហើយត្រូវសភាទៅខាងអាជ្ញាធរសភាទៅខាងសង្គមស៊ីវិលឬក៏សភាទៅខាងអ្នកពាក់ព័ន្ធមានអាយុ27ឆ្នាំយុវជនឡាយសាមៀនបានធ្វើជាអ្នកកាសែតឲ្យវិទ្យុសំឡេងវិទ្យាធិបតេយ្យជាង1ឆ្នាំមកហើយ
ក្នុងការបំពេញបេសកកម្មលើអាជីពថ្មីថ្មោងរបស់ខ្លួនសាមៀនអះអាងថាបានព្យាយាមធ្វើជាអ្នកកាសែតដែលមានវិជ្ជាជីវៈគោរពក្រមសីលធម៌អ្នកសារព័ត៌មានយើងផ្សាយអ្វីតែការពិតយើងអត់មានបំភ្លើសទេគាត់បានចុះទៅយកព័ត៌មានផ្ទាល់នៅក្នុងវងបាតកម្មការឃោសនាបោះឆ្នោតជាច្រើនដងពិសេសចាប់តាំងពីការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រកាលពីឆ្នាំ2013មកនិងបាតកម្មរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែជាអកុសលលោកត្រូវបានក្រុមសន្តិសុខខណ្ឌដូនពេញដែលគេប្រើប្រាស់សម្រាប់បង្ក្រាបក្រុមបាតកោបានវាយដំយ៉ាងធ្ងន់ធ្ងរកាលពីរសៀលថ្ងៃទី2ឧសភាកន្លងមកនេះនៅម្ដុំទីលានប្រជាធិបតេយ្យនៅពេលលោកចុះទៅយកព័ត៌មានពីការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាខេត្តស្រុកខណ្ឌរាជធានីការឃោសនាដែលអាជ្ញាធរបានព្រមានជាស្រេចមិនឲ្យមានការជួបជុំនៅលើទីលានប្រជាធិបតេយ្យនោះទេពេលខ្ញុំទៅយកព័ត៌មានហ្នឹងពេលទៅដំបូងហ្នឹងគឺមានសន្តិសុខច្រើនទាំងខាងសាលាខណ្ឌដូនពេញហើយនិងខាងទាហានអីបិទហ្នឹងអត់ឲ្យមានការជួបជុំហ្នឹងឯងហើយមុននឹងគេវាយខ្ញុំហ្នឹងគឺមានគេវាយម្នាក់ឯងលោកអ៊ូពេជ្រសំណាងហ្នឹងខ្ញុំទៅ report គាត់មកខាង VOD តំផានបានមកគេបាក់ប៉ះពាល់ខ្ញុំម្ដងតែហ្នឹងពេលដែលទៅហ្នឹងខ្ញុំឃើញនៅស្ងប់ស្ងាត់ធម្មតាទេប៉ុន្តែមកស្ទុះក្រោយមកឃើញតែគុណគាត់លួនសវ៉ាហ្នឹងគាត់ចូលថតហើយមកស្ទុះមកខាងសន្តិសុខហ្នឹងក៏ទាញកវិសដៃហើយរៀបចង់វាយយកកាមេរ៉ាហើយតែគុណគាត់ថាក្រោយមកស្ទុះមកគាត់ក៏ចូលវិញពួកហ្នឹងក៏ដេញវាយដល់មកស្ទុះនឹងដេញវាយហ្នឹងហើយបានខ្ញុំនេះឃើញអញ្ចឹងខ្ញុំមិនថតសកម្មភាពគេសន្តិសុខវាបដាច់គុណលួនសវ៉ាហ្នឹងក៏រត់បដាថតបដារត់ក៏ដួលសពប់ជើងហ្មងដួលសពប់ព្រឹកជើងខាងសន្តិសុខក៏សង្កប់វាយហ្មងគាត់វាយហើយខ្ញុំមុននឹងវាយក៏ខ្ញុំមានកាតមានអីទាំងអស់ហើយមុននឹងវាយខ្ញុំស្រែកទៀតខ្ញុំស្រែកអ្នកសារព័ត៌មានឡើង3ម្ដងហើយស្រែកទៅស្លាប់ទៅបាត់ឆឹងទៅដល់ភ្ញាក់ឡើងបានឃើញខាងជាពលរដ្ឋក៏ជួយសែងមកដែរសាមៀនបានរងរបួសជាសំខាន់នៅបរិវេណមុខនិងក្បាលដោយសារកណ្ដាប់ដៃជើងព្រមទាំងដំបងរបស់ក្រុមសន្តិសុខឈុតខ្មៅពាក់មួកឃ្លុបមិនឲ្យគេស្គាល់មុខនោះតែមុខហើយក្បាលសំខាន់ហើយខ្លួនក៏ត្រូវដែរខ្លួនហើយទៅក៏ផ្លូវហើយនឹងចង្កេះបន្តិចចំវិញហ្នឹងតែក្បាលទោះបីដល់ឥឡូវវានៅវិលទោះបីយើងដូចវាអ្នកងើយមើលឬក៏អោនវាវិលហ្មងភ្លាមក្រោយពីការវាយដំសាមៀនត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យឯកជននៅក្នុងទីក្រុងភ្នំពេញប៉ុន្តែដោយសាររបួសគាត់ធ្ងន់ធ្ងរនិងត្រូវវះកាត់ស្ថាប័ននិងសាច់ញាតិរបស់គាត់បានសម្រេចចិត្តបញ្ជូនគាត់ទៅព្យាបាលនៅក្នុងប្រទេសថៃទៅពេទ្យថៃរយៈពេល1អាទិត្យទស្សនៈនៅវះកាត់កន្លែងភ្នែកហើយឆ្អឹងថ្ពាល់ហើយកន្លែងស្គៀមពេទ្យគាត់ថាយើងទៅរៀងលឿនដែរបើថាក្រោយ2អាទិត្យទៅវះកាត់វាពិបាកពួកអីសាយវាដោះពេញហ្នឹងតែទៅឥឡូវគាត់ថារៀងគ្រាន់បើជាមុនហើយវាធ្ងន់ធ្ងរដែរតែតើមានការប្រុងប្រយ័ត្នអីចឹងណាការវាយប្រហារមកលើអ្នកសារព័ត៌មានពីសំណាក់កងកម្លាំងដែលគ្មានសមត្ថកិច្ចត្រូវបានថ្កោលទោសពីអ្នកស្រឡាញ់ប្រជាធិបតេយ្យគ្រប់មជ្ឈដ្ឋានទាំងនៅក្នុងនិងក្រៅប្រទេសពិសេសអ្នកការពារសេរីភាពអ្នកសារព័ត៌មានការវាយដំលើលោកឡាយសាមៀននេះក៏ទំនងធ្វើឲ្យកម្ពុជាបាក់មុខមិនតិចនោះដែរក្នុងកិច្ចការលើកកម្ពស់សេរីភាពសារព័ត៌មានភ្លាមក្រោយហេតុការណ៍នោះក្រសួងព័ត៌មានកម្ពុជាក៏បានថ្កោលទោសសកម្មភាពនោះដែរប៉ុន្តែក្រោយមកនៅប៉ុន្មានថ្ងៃនេះលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានត្រូវបានបណ្ដាញព័ត៌មានផ្សព្វផ្សាយថាលោករដ្ឋមន្ត្រីបានលើកឡើងថាការវាយដំលើអ្នកកាសែតឡាយសាមៀនដោយសារតែអ្នកកាសែតរូបនេះបានជេរប្រមាថទៅលើសមត្ថកិច្ចជាមុនពេលជួបជាមួយនឹងវិទ្យុបារាំងអន្តរជាតិសាមៀនអះអាងថានៅហ្នឹងខ្ញុំអត់មានបានធ្វើអីទាំងអស់សូម្បីតែពាក្យជេរឬក៏ប្រើពាក្យថាសម្ដីអសុរោះអីបន្តិចគឺខ្ញុំគោរពជាជីវៈខ្ញុំទៅហ្នឹងគ្រាន់តែយកព័ត៌មានរបស់ខ្ញុំហើយខ្ញុំអត់មានបានសូម្បីតែកាយវិការបន្តិចហ្នឹងក៏ខ្ញុំអត់បានបញ្ចេញដែរគឺចាំតែធ្វើថតសកម្មភាពឲ្យរាយការណ៍ព័ត៌មានជាក់ស្ដែងឲ្យពិតប្រកាសជូនខាងនេះខ្ញុំអញ្ចឹងខ្ញុំអត់មានបានហើយគ្រាន់តែនោះគ្រាន់តែជាដាក់បន្ទុកឲ្យអ្នកសារព័ត៌មានឬគ្រាន់តែជាការកិច្ចវេះទូខុសទៅរបស់ខាងក្រសួងនេះការស្វែងរកយុត្តិធម៌ឲ្យឡាយសាមៀនកំពុងចាត់ចែងដោយស្ថាប័នរបស់គាត់គឺវិទ្យុសម្លេងប្រជាធិបតេយ្យវិទ្យុសម្លេងប្រជាធិបតេយ្យកំពុងស្វែងរកយុត្តិធម៌ឲ្យអ្នកកាសែតរបស់ខ្លួនតាមប្រព័ន្ធតុលាការហើយអ្នកសារព័ត៌មានផ្ទាល់ខ្លួនឯងក៏ចង់បានយុត្តិធម៌នោះដែរយុត្តិធម៌សម្រាប់គាត់ផងនិងយុត្តិធម៌សម្រាប់អ្នកកាសែតទូទៅនៅកម្ពុជាផងគឺកុំឲ្យមានការវាយប្រហារបែបនេះមកលើអ្នកកាសែតទៀតអ្នកកាសែតដែលប្រើតែប៊ិចសៀវភៅនិងម៉ាស៊ីនថតនៅក្នុងការងាររបស់ខ្លួនចំពោះការវាយដំខ្ញុំគិតថាវាជាការប្រមាថឬក៏មើលងាយដល់អ្នកសារព័ត៌មានពួកអីក្នុងនាមសារព័ត៌មានយើងមិនបានធ្វើអ្វីតែប្រព្រឹត្តផ្ទុយពីវិជ្ជាជីវៈរបស់យើងហើយយើងធ្វើដោយឯករាជ្យហើយពេលវាយមកអញ្ចឹងដូចជាហាក់បីដូចជាខាងយើងដូចជាមិនគោរពខាងអ្នកសិក្សាព័ត៌មានសោះនិយាយពីមុខរបួសរបស់គាត់វិញក្រោយពីទទួលបានការព្យាបាលរយៈពេល1សប្តាហ៍នៅក្នុងប្រទេសថៃលោកសាមៀនបានធូរស្រាលច្រើននៅពេលនេះ
ប៉ុន្តែអ្នកកាសែតវ័យក្មេងម្នាក់នេះទៅណាមកណាត្រូវមានអ្វីបិទការពាររង្វង់ភ្នែកផ្នែកខាងស្ដាំជាចំណុចដែលបានវះកាត់នោះ ពេលក្រោយការវះកាត់មកបន្តិចវាគ្រាន់បើជាងមុនហើយប៉ុន្តែភ្នែកយើងដុកទ័រគេថាឲ្យយើងត្រូវដាក់របាំងការពារភ្នែកកុំឲ្យប៉ះពន្លឺថ្ងៃហើយនឹងកុំឲ្យដីហុយចូលពួកអីយើងវះកាត់នោះវាមាន3ដុកទ័រវាចូលវះកាត់តែមួយទី1វះកាត់ដាក់กระดาษអីនៅក្រោមភ្នែកមួយហើយមួយទៀតវះកាត់ឆ្អឹងមួយទៀតប៉ះពាល់ធ្មេញវាពេលឆ្អឹងខ្ញុំបាក់ហ្នឹងវាសកលសរសៃប្រសាទហ្នឹងវាពាក់ព័ន្ធគ្នាទាំងអស់អញ្ចឹងវាតាក់ទងគ្នាអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នតិចដែរតែឥឡូវវាគ្រាន់បើជាងមុនចូលបម្រើការងារអ្នកកាសែតសាមៀនបានបញ្ចប់សាលាច្បាប់និងកំពុងរៀនផ្នែកទំនាក់ទំនងអន្តរជាតិមួយទៀតយុវជនដែលមានដើមកំណើតនៅខេត្តកណ្ដាលម្នាក់នេះទំនងជាអាចចូលធ្វើការបាននៅក្នុងពេលឆាប់នេះគាត់ចូលធ្វើការជាអ្នកកាសែតទៀតដោយមិនបារម្ភពីសុវត្ថិភាពនោះទេបើសិនបើជាវាខ្ញុំរៀងខាងរៀងជាគាត់មកជាងមុនបាតកម្មឬក៏អីខ្ញុំនៅទៅយកធម្មតាតែក៏មានការប្រុងប្រយ័ត្នជាងមុនដូចជាខាងពាក់មុខអីចឹងណាគាត់និយាយបន្តថាគ្រួសាររបស់គាត់ក៏មិនជំទាស់ក្នុងការដែលគាត់វិលមកកាន់ប៊ិចម៉ាស៊ីនថតវិញនោះដែរក្រុមគ្រួសារដោយសារយើងឃើញធ្វើអ្នកកាសែតអញ្ចឹងគាត់ក្នុងចិត្តគាត់ក៏គាត់សប្បាយចិត្តដែរពេលយើងចូលរួមធ្វើអ្នកកាសែតជុំបម្រើក្នុងសង្គមអញ្ចឹងគាត់ថាបើសិនជាយើងស្រឡាញ់អាហ្នឹងគាត់ឲ្យយើងធ្វើដែរគាត់ដឹងថាគ្រោះថ្នាក់ដែរគាត់ចេះបន្តឲ្យយើងធ្វើព្រោះយើងស្រឡាញ់អាហ្នឹងយើងទៅធ្វើការងារអីផ្សេងក៏វាវាក់ដែរអញ្ចឹងយើងនឹងបន្តហើយធ្វើអាហ្នឹងក៏វារួមចំណែកជួយដល់សង្គមដែរយើងអាចនាំសារពីរដ្ឋាភិបាលទៅពលរដ្ឋទៅរដ្ឋាភិបាលវិញតាមរយៈគិតទ្រុសសាមៀនបានចំណាយប្រាក់លើការព្យាបាលរបួសប្រមាណជា$15,000ដោយមិនរាប់ថ្លៃធ្វើដំណើរនិងការចាយវាយនោះទេថវិកាទាំងអស់នេះត្រូវបានស្ថាប័នរបស់គាត់ជាអ្នកចំណាយតែមានខាងប្រជាពលរដ្ឋខ្លះគាត់មកពីឧបត្ថម្ភអូស្ត្រាលីក៏អាមេរិកឬក៏ខាងប្រជាពលរដ្ឋក៏ឧបត្ថម្ភដោយផ្ទាល់មកគាត់ជួយ50ឬក៏$100-200ឬក៏ក្រុមយុវជនមួយចំនួនគាត់មានទឹកចិត្តហ្នឹងគាត់ជូនបើសិនជាអត់មានអង្គភាពជួយខ្ញុំអត់មានលទ្ធភាពទេសម្រាប់លោកពួកអីខ្ញុំរាល់ថ្ងៃក៏ជីវភាពខ្ញុំក៏មិននេះគាត់តែបានសំរុំឲ្យដល់លក្ខណៈដល់15,000លទ្ធភាពក្រុមគ្រួសារខ្ញុំអត់មានលទ្ធភាពជាការកត់សម្គាល់នៅក្នុងស្រទាប់អ្នកកាសែតកម្ពុជាដែលមានអ្នកកាសែតរាប់រយនាក់មានអង្គភាពសារព័ត៌មាននិងអង្គការអ្នកកាសែតរាប់សិបដូចជាមិនសូវមានសកម្មភាពចែករំលែកផ្នែកថវិកាពីគ្នាទៅវិញទៅមកនោះទេនៅពេលអ្នករួមអាជីពមានទុក្ខលំបាកដូចជាករណីលោកឡៃសាមៀននេះព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE អរគុណនៅវិញដែលបានរៀបចំបទយកការនៅរាត្រីនេះរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានចូលដល់មេរៀនទី50សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Radio France Internationale présente. Comment vont les affaires? Leçon numéro 50. ការពិនិត្យតុល្យការមួយខែចុងក្រោយបង្អស់របស់ខ្ញុំនៅប៉ារ៉ាហ្សិមជាខែមួយមានការធ្វើច្រើនជាងពេលណាទាំងអស់ថ្ងៃមួយអ៊ីសាបែលម៉ាក់សៀស្នើខ្ញុំឲ្យរកព័ត៌មានតាក់ទងក្រុមហ៊ុនមួយឈ្មោះថា Distrivac ក្រុមហ៊ុននេះទើបនឹងបញ្ជាទិញកូនកាបូបដាក់ថ្នាំប៉ារ៉ាហ្សិមចំនួន 1000 កាបូបនិងមានគោលបំណងពន្យារយៈពេលបង់ថ្លៃទំនិញដល់ទៅ3ខែDaniel, j'ai besoin de renseignements sur une société, la société Distrivac. Vous pouvez me trouver ça? Oui, d'accord. Qu'est-ce qu'il faut faire? C'est très simple. Il suffit de consulter le registre du commerce. Le numéro d'immatriculation est inscrit sur le fax. Vous voyez le numéro? RCS Bastia B 933 200 402. C'est le numéro d'immatriculation, RCS, ou plus précisément, Registre du commerce et des sociétés, RCS Bastia.
registre du commerce, société immatriculée, numéro d'immatriculation ជាឃ្លាប្រយោគដែល François Vittel ពន្យល់ខ្ញុំដូចតទៅ Le registre du commerce est une administration où les commerçants sont immatriculés, c'est-à-dire inscrits. Le commerçant reçoit un numéro d'immatriculation au moment de son immatriculation. C'est comme un numéro d'identité. Absolument.ដោយសារបញ្ជីការពាណិជ្ជកម្មប្រែថា Registre du commerce នៅទីក្រុង Bastia ខ្ញុំអាចចម្លងយកបានក្រដាស់តុល្យការរបស់ក្រុមហ៊ុន Distrivac ដូច្នេះជាមួយឯកសារនេះបារាំងហៅថា Le Bilan ខ្ញុំក៏ចូលទៅជួបលោក Petitbon. C'est une société très endettée. Endettée? Oui, c'est-à-dire avec beaucoup de dettes. Tenez, lisez, c'est indiqué ici, au passif. Actif. Ah non, excusez-moi. Sur cette page, c'est l'actif. Actif, passif, c'est compliqué. Mais non. L'actif décrit les biens de l'entreprise et le passif, lui, indique l'origine des ressources. Actif ច្រើនបញ្ជាក់ទ្រព្យសម្បត្តិទាំងអស់ដែលសហគ្រាសមានខ្មែរហៅថាទ្រព្យសកម្មនិង passive បញ្ជាក់ប្រភពនៃទឹកប្រាក់ទាំងនេះភាសាខ្មែរប្រែថាទ្រព្យអកម្មដូច្នេះនៅពេលនេះតើគេរកឃើញអ្វីខ្លះទៅនៅក្នុងទ្រព្យអកម្ម Capital social 50 000. Le capital social, c'est ce que les associés ont apporté à la société. D'accord. Et ici, les réserves? Les réserves, ce sont les bénéfices, les profits. Et puis, ici, il y a les dettes. Je comprends. Au passif, il y a le capital social, les réserves et les dettes. C'est ça. Et vous voyez, les dettes sont bien plus importantes que les capitaux propres. Les capitaux propres? Le capital social plus les réserves forment ce qu'on appelle les capitaux propres. ខ្ញុំទើបនឹងដឹងថាផ្នែកខាង passive គឺមាន capital social និងមាន reserve ទាំងពីរនេះជាមូលធនរបស់ក្រុមហ៊ុនផ្នែកខាង passive ដដែលនេះក៏មានប្រាក់បំណុលដែរបារាំងហៅថា debt នៅពេលមានប្រាក់បំណុលកាន់តែច្រើនហួសពីមូលធននោះក្រុមហ៊ុនក៏កាន់តែមានបំណុលច្រើនដែរ សូមរងចាំជួបតួអង្គរបស់យើងគឺ Daniel ដើម្បីស្គាល់សហគ្រាសបារាំងមួយគឺក្រុមហ៊ុន Paragem ជាមួយ Daniel សូមរងចាំហាត់រៀនភាសាបារាំងប្រើនៅក្នុងពិភពសហគ្រាសនៅថ្ងៃនោះគេនឹងបានយល់ថាដើម្បីពន្យល់អ្វីមួយឃ្លាប្រយោគខ្លះដូចជា par exemple c'est-à-dire en particulier plus précisément មានសារៈសំខាន់ខ្លាំងណាស់ Le registre du commerce est une administration où les commerçants sont immatriculés, c'est-à-dire inscrits. Enfin, plus précisément, le commerçant reçoit un numéro d'immatriculation au moment de son immatriculation. ដោយសារការពន្យល់របស់លោក Petitbon សូមរងចាំហាត់រៀនការអានតុល្យការរបស់ក្រុមហ៊ុនមួយ Au passif, il y a le capital social, les réserves et les dettes. Le capital social plus les réserves forment ce qu'on appelle les capitaux propres. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem តាមរយៈ RFE
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានជានាទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង7ព្រឹកស្អែកជាបន្តទៀតដែលកម្មវិធីជាដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងរៀបចំជូនដោយបាទសំណប់ខ្ញុំសូមអរគុណសុធារាដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប្រតិដានិងសហការីនៃវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមគោរពលា